à xa chơi chạy tiếp với chơi mình không ăn đi dây chẳng đang ở đó ở chơi lại con mong cho tôi buồn bồ đó con chơi tao chơi bạn này không thầy số môn mặt trường anh ơi bác cả đi về ai chơi nhau mẹ anh gì anh chơi cháu ấy tới chơi mà ấy đó con trong cho đánh bên đấy các bạn đấy đánh bên nào ấy đánh toàn bạn mình luôn mà lắc lá mà mình nè đánh anh phải đấm cái gì đánh tiếng đánh tiếng các bạn cho về bây giờ chụp đi cùng về cầm đây tê đó ơi bài thật cái sọc anh cho nó là cái sọc ơi sọc bàn mà tôi mũi nước đó nè mình tự là tàng bà ngó với cô ảnh lại nào pro chung nơi ná sọc tao nóng này tới na phong sọc tàng bà tí nơi mà tới nơi tầm ngày tròn thôi mẹ này cái tuần lấy cho bạn nắng chọc ơi bông mà còn bông ơi thưa ấy đang lô la bỏ đi chăm thập bà giờ lực bắn mẹ ồn nữa bông cùi lên sân á Hiệp đang tới Nam anh mới tao kia lên tao cái này báo cái toàn lên trên sàn rằng Nam mi ôn nè mi bâu á xây sóc xây sóc nó bong hụt lúi chọc thằng nào ấy ở đây tới anh miền này hả anh từ Nam mà ná đúng không miền từ Nam mà đang nâng nè mi sóc nâng á mi chọc lên cái ấy ôn chọc với tao bong chọc bắn bằng mũi khai tao mà thầy bạn ơi côn chọc chứ nhóm bên tròi côn chọc đây này việt thấy chọn thư nè crew chọn thư nè crew là của tớ tao bị mọi ở viên đâu mày chọn thư nè xong rách đây bắt hết đâu bộ làng tìm bờ tao tìm bờ bùn trên làm rồi tìm bờ bùn trên làm bạn này dụ cái tha là mấy ở côn điên tiếp của mấy nhóm thạo bùn lên mình làng tìm bay mình bàn không mình ở chọc tao mong tao vì túi đấy riêng chạy tao mong lấy bay tao làng tìm bờ lên tìm bờ bùn trên làm nhóm tôi thủng chát màu mồm ơi màu mồm ta mặt sao đua lắm chặt con đấy ôi lưng này nhận lưng ôi trường hệ tình mà tao tiếp ôi hơi nơi tiền trường việc lây hãy ban mà tôi không xoay luôn chú mô anh rồi ngày nữa cậu thằng mùi cô lưng mau mày trên lưng đôi anh đau lô cô anh tôi chứ anh đi cái tối vậy con mong sao đâu cái nâng anh ca đâu con mong vô chặt láng mau ôi cậu đó ở trên nơi tiếc đôi mạch không mấy việc đã luôn vậy nâng rồi cái lần mà tôi là đây già nó tụi tao nói chưa tiếc lại ơi tôi nhà tiếp ôi hơi nên nó phật phơi thịt vơ trường nâng chào buộc kia lại chúng tôi việc xuống giấy á con chào buộc tôi kia mày chào chị bàn mà cô năm ngoài mới bàn to pui lịch đại thầy chào thưa sụp bu Pram pray nè bạn nhập bật cả là dàn đấy nè ơi mai đang câu nói đố chặt pum nó anh mới cắt ở cho viên mình tích đôi thằng cao nhom cái mông này nào vậy đôi đây mở đủ thon nhom tao mong không cái vừa mau đắp vừa đắp tao mong tới vừa đăng rương theo vừa ấy nhăn mắt cái túi đó nè mạch bình vậy chào khơi nhông nó nha ở đây xa lâu kia nó mạch bình vậy mạch bình ôm cái phe đó con cà phê bà phu nào xiên á còn xiên đó hay mạch bình vậy mạch bình ní cái trâu kia râu kia nên nơi tarang ba là cái score kia chụp rồi là nghịch ai na này đó nhom này đằng thế trong bàn tay tarang ba ở chân cô mai về nó mình oi đi cái oi mà sườn bốn chân đó nè ở chân tria ai nó prop cô lược màu tóc màu mà trồ ấy chọc ấy chẳng trâu heo cái thứ ấy đó thì ấy nó người khang cây la cái dùng rồi khai có chiên vậy ở đấy nó phun dương lao tê nó vừa men liên y thông đông mấy tê và thằng cái này hai cây la cho mà tranh tông tarang ba nữa ôi màu ta đang câu nhóm lưng chả đằng mình ôn nữa còn nhầm xù câu sân trong bóng ơi xù với ta toàn viên đâu nặng mạch đấy thấy một anh qua ấy đập từ phạn năng ta ấy co ta mai nhóm Việt mình tốt câu thơm hỏi thế có thà khơi những ca câu miền tây mũi chân nó thà chọn bàn nhẹ cái thơ ca thơ ấy vô chọn bàn cừu rin pe đây chẳng chặt á là khơi câu miền tây mà crop dương Việt thu thiệt đây đó để nó có về mình thơ cá ban đáy về cô cái miền bọc lọ bò cái mai cái lúc mai cái này là mình viên ông pin kia mình pro mấy chẳng á bộ nhóm ấy đây bà lấy máy lấy bạn nó một con Việt anh cái này ở Việt bà chẳng năng ạ miền ấy tiếp không
nè năm sẽ nhà lư hơn mà em vô tên nào ba tỷ lừa lừa hận không cha con đột bằng con đáy không anh làm sai không cha ôi một đôi khoa bề xù nào trong anh thằng không ao xì sạch cây sợ vẫn thừa chân ở đây cây vẫn đọt rô gì tặng lên dây đứng đó tình nâm âu anh còn bọc ta lật môi em pre cá đây bọc em mắt em liệp viên đi về lẹ xì bay lẹ thì bay rồi mình say như việc trẻ thả say nhá nè mà chẳng là mạch anh hả nhóm cực mạch nhóm đây thế nó khơi tham con vi trợ cái này hơi là nè trong phun rau ăn cái này vậy chăm là ní thế nông cái tham mà chăm gì này tới từ chọn biết chọn ấy nó tụng thầy vô vi trợ cái này rồi ta trấu em chọc liêm nè ta trấu chọc liêm nè còn ta bên đâu rua ta bên nó tha ta bâu nó ta hỡi cứ thế mất cái ma nó hết ta bên nó chăm ta đi tở còn nó ngày thì làm chọn biết nó món tơ sợ cái này anh liêm này chẳng tơ sao đó nè ê tao này tao ôn chun tơ ê bạch thế ấy màu đục dây tao mà nói con nhông đột dây vậy đục với nhây cháu ấy dây đục dây rồi đục tham mình cà tê ấy con nhá nhom mấy con tơ bu mà treo đào ấy mẹ ôn đục mà rồi nó dày nó đào mày làm mà dây đục dây là thua con cà tê ấy cà tê ấy làm từ anh chị mà tê ơi dày nó đào trong ngày nào đây đào thay trong cái đào ngon bố là cháu dây thua bu con cha ơi tập phê mẹ ôn chi qua chết nhông mà ôn chi từ tao làm mà ăn sao làm mấy nó gì bố ơi số bố mặt trường anh ơi bọc cả đi về anh chơi nhau mà anh dây anh chơi cháu ấy tới chơi mà ấy á trong con viên tinh phê thì chạm mà cặp phong sao chi mà to ở con từ thế khai tôn đua đào pe trong anh mà té với anh chi với con viên khai anh ngon dây vẫn ẩu là bị dừng thọt kìa thế khang tên này kia rằng thằng ông trà chị xuân là mi cha là kêu cha chơi coi lấy là kêu bà chơi coi lấy nhá bà sao cái bái mình vậy thì là kêu bà ấy từ nào mà nấy là kêu không nhom chi rồi tệ đi cho nông phu mình hay khơi mình từ này này tia chẳng mùi chọn chun khát tập bàn muối chà mìnhត្រូវការកម្ចីសាច់ប្រាក់ដោះស្រាយបញ្ហាអ្វីផ្សេងគឺអាចតាក់ទងមកលេខទូរស័ព្ទខ្ញុំបានលេខហ្នឹងលោកគ្រូចាលោកគ្រូអើយថាទៅវាមកយកឲ្យខ្ញុំវាដូចមិនដែលទៅខ្វះខានទេណាមួយយើងម៉ែមួយកូនមួយវាអាចដោះស្រាយបានអញ្ចឹងខ្ញុំមិនដែលមានធ្លាប់ជ័យខាងណាទេយើងមិនមកយើងដោះស្រាយទៅលុយកាក់យើងអញ្ចឹងលោកគ្រូនៅខាងហ្នឹងយូរលោកគ្រូហ៎លោកគ្រូបានធ្វើការមកចុះនៅខាងហ្នឹងយូរលោកគ្រូលោកគ្រូបាទនិយាយបានមកធ្វើការនៅខាងហ្នឹងយូរលោកគ្រូហ៎បាទមានអូនកូនខ្ញុំកូនមីងកូនខ្ញុំមានតែមួយមកគ្រាប់នោះលោកគ្រូនឹងបានថាដែរបាននឹងថាយកទៅបង្កើតមុខរបរអីយើងវាឲ្យវាសំរុំដែរលោកគ្រូណាតើម៉ែមួយកូនមួយប៉ុណ្ណឹងវានេះទៅយកមកធ្វើតែមាសយកមកធ្វើតែមាសដាក់ឲ្យគេតិចតួចដែរថាទៅក្នុងស្រុកក្នុងភូមិហ្នឹងហើយយាយមីងបានស្វាមីជនជាតិគេមែនបានកូនកាត់មកមុខដូចអឺរ៉ុបជំនាន់អូនតាក់គ្រូបានមួយហ្នឹងឲ្យវាទៅស្រុកគេវិញហ្នឹងទៅមកប្រហែលឆ្នាំត្បូងគេផ្ញើលុយឲ្យមករហូតទៅបាទដល់មីអូនវាក៏មុំទៅគេមើលអីអាវីដេអូខលតាមឆាតហ្នឹងប៉ាគេឃើញហ្នឹងអាម៉េចក៏លែងផ្ញើលុយមកតឥឡូវហ្នឹងបើថាយើងគេបានធូរឲ្យដែរវាមិនដឹងអាម៉េចដូចចង់ជឿថាកូនគាត់អាម៉េចខ្ញុំដូចអាម៉េចស្អាតគាត់ស្អាតមីអូនអើយលោកគ្រូនិយាយទៅលោកគ្រូអញឃើញវាមកភូមិលោកគ្រូអញធ្លាប់ជិះកាត់វារៀងលើគេដែរណាហើយតែមកគ្រាប់ហ្នឹងលោកគ្រូមានតែមួយអញ្ចឹងតែមកគ្រាប់ហ្នឹងគេចង់ធ្វើគ្រូបរិនគាត់ថាខ្ញុំមានតែឃើញតែកូនយើងមានទ្រព្យសម្បត្តិប៉ុណ្ណឹងដែរកូនស្រីចាំបាច់ទៅធ្វើអីវែងឆ្ងាយទេតែមានគ្រូសាមកគេធ្វើការងារនោះទៅផ្សំមួយយើងលុយយើងរកស៊ីទៅវាធូរហើយមិនបាច់ចាំធ្វើអ្នកគ្រូអ្នកអីទេបាទហ្នឹងហើយតាមពេញមិននៅទៅដូចគេទេមិត្តភក្តិវានៅស្រុកក្នុងភូមិគេទៅធ្វើអីរោងចក្រធ្វើអីអស់ហើយនេះអត់ឲ្យទៅទេខ្ញុំអត់ឲ្យឆាយផ្នែកទេតាំងពីពេញកំមុំមកអត់ដែរទៅណាអត់ឲ្យទៅណាទេលោកគ្រូយើងអត់ឲ្យកូនទេវាដូចកូនកំមុំលោកគ្រូឲ្យដូចថាដូចប្រហុកមកពីអញ្ចឹងហើយមានគេណាចាប់អារម្មណ៍គាត់អីចែកចៅឯងមីអូនគ្មានទេមានតែគេចូលហ្នឹងមានគេចូលឆ្វាយកើតតែខ្លាំងធ្វើការនេះធ្វើការនោះប៉ុន្តែវាមិនត្រូវខ្ញុំវារឿងរើសដែរចូលកូនមានតែមកគ្រាប់លោកគ្រូបាទខ្ញុំមកនេះភូមិណាមីងចូលទៅដូច
តិចទៅជុំឲ្យដូច កូនពងវៀនគេអ្នកលក់គ្រឿងសំណង់អ្នកលក់អីខ្លះគេអ្នកអីជួញនេះជួញនោះជួញគោជួញអីមិនបាទខ្ញុំវាអត់ត្រូវខ្ញុំចង់បានឲ្យតែអ្នកធ្វើការវា បាទ ឲ្យកូនយើងវាពិបាក ខ្ញុំ ទៅទិញទឹកអីឲ្យបងហូបតិចកូនទៅ ទិញទឹកម៉ែ ទៅទិញភេសជ្ជៈទិញអីលោកគ្រូហូបតិចទៅកូនទៅ ចា មិញមីងស្រឡាញ់អ្នកធ្វើការធ្វើការឯកជនឬមួយក៏រដ្ឋ រត់លោកគ្រូរត់ អូខ្ញុំស្ដាយដែរខ្ញុំធ្វើផ្នែកខាងឯកជន នេះឯកជនក៏រត់ទេអាការងារដែលមិនមែនស៊ីប្រាក់ខែដល់មានអាត្រៃទេអាហ្នឹងការងារអត់មានប្រាក់ខែអាត្រៃទេទេ បាទ អាហ្នឹងឯកជនណា បាទ អូឯកជនហ្នឹងឯកជន បាទខ្ញុំអូបើចឹងឯកជនខ្ញុំចំមកដល់ឯកជនហើយខ្ញុំតនេខ្ញុំធ្វើជាការ4 10ហិកតាដែរ ហើយលោកគ្រូធ្វើការហ្នឹងបានឆ្នាំហើយ ជាង7ឆ្នាំហើយ បាទហើយបានប្រាក់ខែប្រហែលហើយឥឡូវហ្នឹង សរុបទៅវាប្រាក់ខែគោល500តែខ្ញុំរកអតិថិជនបានច្រើនអញ្ចឹងស៊ី commission ទៅបានជិត 1000 ជាងដែរ អូ បាទ ហើយគេបានធ្វើការយូរឆ្នាំដែរហើយចុះ 7ឆ្នាំហើយ ចុងវាមិនមែនតំណែងតូចតាចទេរៀងលើដែរគ្រូណា បាទនិយាយទៅ អូ លើគេដែរ បាទចាហើយមានប្រពន្ធមានកូនឯនៅភ្លេចស៊ូ ខ្ញុំនៅកំឡោះនេះ កំឡុង បាទ ហើយប្រុងរអីគេទៅអីចំណាស់ឯងបាន30លើដែរនេះណា សាមខ្ញុំចេះតែជិះមើលអូមីង ឲ្យទៅទិញភេទជ្ជៈ មីងកូនភ្លោះមែន មីអូនមិញក៏ឲ្យតែមានភ្ញៀវវិរុទ្ធទៅដោកៅហើយ អូមិញហ៎ តំទិញថ្មីម៉ែ រកទៅទិញសាមញ្ញហ្នឹងគេ ចា ហើយទៅទិញភេទជ្ជៈអូយទៅទិញភេទជ្ជៈជូនឲ្យលោកគ្រូភាសាទឹកឲ្យភេទជ្ជៈដល់ទៅ ចាម៉ែ អីទិញប៊ូខៅនោះមកទៅឲ្យលោកគ្រូភាសា ចា ឲ្យតែមានរកកៅថ្មីមានភ្ញៀវមកវិឡគេមើលហើយ ស្មានតែកូនភ្លោះ កូនតែមួយខ្ញុំដំណើរខកកូនហ្នឹងរឿងហ្នឹងចូលយើងមានតែមួយមកគ្រាប់គ្រូ ស្អាតតែពាក់រ៉ូបមិញ លោកគ្រូលេងសើចកូនខ្ញុំ អីទេ ហើយប្រុងរកប្រពន្ធរកអីគេទេ ភូមិជិះមើលក្នុងភូមិនឹងដែរតែអត់ទាន់ឃើញមានណាដែលត្រូវចិត្តណា ហើយប្រាប់មីងមើលឲ្យមីងរកឲ្យមើល បើបានមីងរើឲ្យធ្វើកូនភាសាមីងហ្មងខ្ញុំសប្បាយចិត្តណា លោកគ្រូលេងសើចចា អត់ទេ គេមិនយកកូនខ្ញុំអ្នកធម្មតានៅទាំងគេធ្វើការអញ្ចឹងគេមិនយក ខ្ញុំអត់គិតចឹងទេមីងនិយាយទៅឲ្យតែយើងមាននិស័យយើងគេហៅថានិស័យហ្នឹងមីងឲ្យបានធ្វើកូនភាសាមីងគឺ ហើយតែឃើញកូនខ្ញុំដបងហ្នឹង បាទនិស័យមីងខ្ញុំកាន់និស័យយើងឃើញព្រៀមស្រឡាញ់ព្រៀមគាត់ថាបានណាចិត្តស្រឡាញ់ហ្នឹង ខ្ញុំដូចខ្លាចគេមិនយកកូនខ្ញុំហ៎ ខ្ញុំប៉ិនគាត់នេះបើនិយាយត្រង់មីងណា ហើយមានធ្លាប់ឃើញកូនខ្ញុំពីមុនណាចឹង អត់ទេតែឃើញលើកហ្នឹង ហើយក៏លឿនមែនលោកគ្រូខ្ញុំដូចមិនទេដល់ចឹង ខ្ញុំដូចមាននិស័យមួយគាត់និយាយទៅបើត្រឹម 30000 ចុះវិញខ្ញុំហ៊ានឲ្យថ្លៃទឹកដោះហ្មងមីង លោកគ្រូដល់30000ឯណាដូចកាន់តែទៅទៀតទេលោកគ្រូ អត់ទេខ្ញុំនិយាយមែនមីង ខ្ញុំឲ្យតែស្រឡាញ់ឲ្យតែបានអ្នកធ្វើការប្រហែលលោកគ្រូមិន5000 10000ខ្ញុំឲ្យដែរ និយាយទៅខ្ញុំអ្នករៀងធូធាដែរអញ្ចឹងនិយាយទៅ អូនមកយកសោកឃើញតែពោះយកសោកឃើញតែពោះឥឡូវដូចតែមិនទេយកមិញ ហើយខ្ញុំយកសពឃើញពោះដែរនោះ លោកគ្រូមកធ្វើដូចចៃដល់មិនទេខ្ញុំ និយាយទៅចូលមកដល់ទឹកដីហ្នឹងមានអារម្មណ៍ថាដូចទឹកដីខ្លួនឯងដូចមានអារម្មណ៍មីងដូចម៉ែក្មេកវិជាតិមុនមិន លោកគ្រូដូចលេង មិននិយាយលេងទេមីងខ្ញុំ ដូចលេងមីងដល់ ទេអាយុប៉ុណ្ណឹងហើយអត់ចេះនិយាយលេងទេមីង មិនឃើញវាចឹងដែរមិនឃើញធ្វើការតែមិនចេះនិយាយភូត អូបាទ មក ខ្ញុំខ្លួនល្អ គ្រូបួលមើលកូន ខ្ញុំស្រឡាញ់អ្នក មានតែមកក្របហ្នឹង បាទខ្ញុំ ក្នុងភូមិខ្វែលលិចខ្វែលកោតតឡងឲ្យមិត្តភ័ក្តិហ្នឹងតឡងឲ្យមិត្តភ័ក្តិអីម្នាក់ខ្លះ បាទ គេស្រាស់តាមបន្ទួយបើខ្ញុំអត់ និយាយទៅឲ្យតែប្រកាសថាគាត់អត់មានអ្នកចែចៅអីចឹងចង់បានអីចឹង គ្មានទេមានមកពីណាបើខ្ញុំមិនឲ្យផងលោកគ្រូនេះផ្សារទឹកនេះសិនប៊ូខៅលោកគ្រូផ្សារហ្នឹងឆ្ងាញ់នេះប៊ូខៅមានវ៉ាន់ម៉ូតូបលុយទៀតដល់$10000 បាទ វ៉ាន់វានៅលេខកូននៅក្នុងកវ៉ាល់កំប៉ុងហ្នឹងប្រគួយភាសាពុំញ៉ាំ បាទ រសជាតិវាឆ្ងាញ់ហូបទៅមានកម្លាំងបាននៅកំប៉ុង បាទ ណា បាទ ភាសាលោកគ្រូ ញ៉អូនទិញឲ្យមិញ ញ៉អូនអ្នកទៅទិញ អញ្ចឹងបានតិច ចា អត់តបានផឹកផងតិចឆ្ងាញ់ហ៎សំខាន់វាតិចដល់បេះដូងទៀតនេះ ចង់ទៀតទៅធ្វើការខ្ញុំដាក់ឲ្យទៅតែបដ ாய் ទៅនេះ បាទ តើរំនៅវត្តខ្ញុំដាក់ឲ្យទៅដែរ បាទ តែបដ ாய் ទៅអត់ឲ្យទៅណាឆ្ងាយពីភ្នែកបន្តិចសោះ អញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងខ្ញុំមិនបាននិយាយលេងទេបើមិនមកខ្ញុំហ៊ានបើក្រោម30000នេះថ្លៃទឹកដោះខ្ញុំហ៊ានឲ្យមីងខ្ញុំអត់និយាយលេងទេ លោកគ្រូដូចចេះតែថាទេនេះ អេមែនតែមីងនិយាយទៅបើខ្ញុំចង់ឲ្យការទៅអកថាក្នុងភូមិឲ្យលើសគេហ្មងមីងកូនតែមួយផងអញ្ចឹង ចាំមើលស៊ូមីអូនសិនចុះ មិនបាច់ឈួរអីម៉ែចេះម៉ាក់មើលទឹកមុខកូន អូយពីអ្នកដូចនិស័យគ្នាវាដូចចាប់ដូចលឿនពេកខ្ញុំចេះតែខ្លាចអញ្ចឹងលោកគ្រូ មិនបាច់ហៅលោកគ្រូទេហៅកូនហ្មង អូយ ខ្ញុំ
ឥឡូវចាំមិនម៉ែទេទៅចឹងហើយទៅអ៊ំប្រុងច្រឡំប្រុងតឡងប៉ាម៉ាក់លោកគ្រូអីគាត់សុខសប្បាយទៅ អូគាត់សុខសប្បាយម៉ែខ្ញុំក៏លក់មាសនៅផ្សារអាស័យប៉ាគាត់ធ្វើប៉ូលីស អូ មីអូនបាន ហើយគេមិនយកកូនភាសាសុខស្ដាយអញ្ចឹង គាត់ចង់បានអ្នកស្រុកស្រែយទៅឲ្យតែចេះដាំស្លអីគាត់ចូលចិត្ត អូយខ្ញុំ ចូលចិត្តអ្នកមានសាច់ចឹងគាត់ចូលចិត្តនិយាយទៅម៉ែខ្ញុំពុកខ្ញុំឃើញនឹងពេញចិត្តហ្មង ចាលោកគ្រូចា សំខាន់លើខ្ញុំ មិនម៉ាច់ចាំឲ្យតឡងអើយតឡងទៀតហើយ អត់អីទេហើយចឹង គាត់តែមកលេងមកចឹង បាទម៉ែបាទ ចាលោក ខ្ញុំហៅម៉ែដែរចឹង ខ្ញុំដល់ចិត្តដូចខុសត្រូវមិនទេណា ចឹងខ្ញុំមានជំរាបលាម៉ែទៅវិញសិនហើយចាំខ្ញុំប្រាប់ពុកម៉ែខ្ញុំមក ចាំយកលេខមីអូនសញ្ញេទៅលោកគ្រូណាមិនចាញ់នេះលេខមានចាញ់ឲ្យមីអូនសញ្ញោទៅ បាទ អូនខ្ញុំតែបានលេខហើយអត់ដេកទេតែទៅមក4ភ្លឺហ្នឹងក៏មានដែរ សំលេង អូច្រឡំ សំលេងមួយ 093 សំខាន់បែប ខ្ញុំមិនដែរមានអ្នកសុំលេខហ្នឹងណា ឲ្យលេខបង 753 793 53 ខ្ញុំខ្សែទីលេខអត់ចូល078 88 40គាត់ខ្សែហ្នឹង បាទអរគុណ កូនអញមាន10លេខឲ្យគេទៅ10មក អត់អីទេអត់អីចឹងអូនបងលានេះម៉ែក្មេក ចាគ្រូចា សុំប៊ូខោនេះទៅបងត្រឡប់ខ្ញុំ ចាកូនចា អត់ក៏យកទៅវិញដែរបាទ ចាកូនចា ម៉ែសុកអើយតោះរៀបចំតហើយហើយ ខ្លោតមែននោះយាយ អីអត់ស្លាត់មិនមកអើយ10គូសិនទេណាមក10គូសិនទេ 10គូអីគេ រៀបនេះរៀបចៅសុកនឹងឲ្យរដ្ឋស័ក្តិនេះ រៀបអីគេវិញយាយក៏លឿនម៉េះរៀបអីគេវិញ ភ្ជាប់ពាក្យឲ្យវាពីរអ្នកហ្នឹងតែបងសំវិញថា អីបញ្ជាប់ពីអីភ្លាមហើយ មិនព្រាមហើយមិនតែចន្ទ្រាឯងថាឲ្យមកចូលទៅរៀបទៅអត់អី ខ្ញុំមិនចង់សួរបងប្អូនខ្ញុំនឹងសងខាងមានមីងវាប៉ុណ្ណាចេះតែបញ្ជាប់ពាក្យអីមិន ហើយចុះថាឲ្យចូលមកឥឡូវចូលហើយតើទៅប្រាប់ម៉ែឪខាងកូនកន្លោះឬ ប្រាប់វិញខ្ញុំមិនតន់ចូលទេ ហេតើចូលល្មិចមើលថាខាញ់ឲ្យអាចចូលថ្ងៃហ្នឹងហីថ្ងៃណាក៏បានដែរលឿនមក បើខ្ញុំចូលពាក្យចូលសម្ដីខ្ញុំសុំផ្ដាច់ពីជប់ផ្ដាច់ពាក្យផ្ដាច់សម្ដីត្រឹមហ្នឹងផ្ដាច់ពាក្យលឿនដល់ថ្នាក់ហ្នឹង លឿនដល់ថ្នាក់ហ្នឹងល្មិចផ្ដាច់ពាក្យផ្ដាច់សម្ដីល្មិច កូនខ្ញុំចង់ឲ្យខ្ញុំចង់ផ្ដាច់ពេលណាក៏បានដែរ ផ្ដាច់ពេលណាអញផ្ដាច់ ខ្ញុំតបានបលូមកស្លឹកខ្លាបានមីណា ផ្ដាច់អញផ្ដាច់ផ្ដាច់ នឹងអី ផ្ដាច់ទៀង ផ្ដាច់ពាក្យខ្ញុំបានចូលពាក្យពីកាល ចប់ត្រី គុំពាក្យសម្ដីទៅទេណា ពេលសម្ដីទៅទេហ្នឹងហើយ ខ្ញុំចោលនេះវិញមកកូនខ្ញុំចង់ផ្ដាច់ពេលណាក៏បានខ្ញុំសុំផ្ដាច់មិនខ្ញុំផ្ដាច់ អញខំឲ្យនេះឲ្យលើសគេផងទេឡើង5000 5000ហ្នឹងដល់លើសគេ ខ្ញុំ ផង មិនមើលទេ5000នោះ 5000មិនមើល5000ហ្នឹងទៅលិចភូបនោះបាត់3 ទៅយកខាងនោះទៅកូនខ្ញុំមួយចាំអត់ឲ្យទេ ចៅវាសកូនឆ្លាញ់គ្នា កូនឯងយកទេ អត់យក ឃើញទេ ម៉ែ កូនខ្ញុំក៏វាអត់យកដែរវារើដែរប្តីអាណាចាំវាបាន ចា ទាំងម៉ែតកូនអាសាក់ចៅ កូនខ្ញុំចង់ធ្វើមកចូលអានេះ ឲ្យអញទៅដឹងអញថាម៉ែមិនស្អីប្រហែលតែតាកូនវាក៏ចៅចឹងដែរអាសាចៅតែទៀតមិនចៅមិនខ្វះទេយើងจะต้องឲ្យ10ឲ្យចៅឯងកុំមកជាមួយអាពូនបោហ្នឹងកុំ យើងទៅ អាចចៃបាត់ដៃក្នុងទៅ អេមិនទាន់បានស៊ីស្លាមួយម៉ាត់ទេណាស៊ី បានស៊ីស្លា អាគេកាយគេលែងបានគេប្រឡងឲ្យស៊ីស្លាគេផ្ដាច់បានខ្ញុំទៅពាក្យសម្ដីទៅ យកទៅ កូនមកគ្រាប់ឯងលើកឲ្យមើលកូនខ្ញុំផង ម៉ែខ្ញុំកើតមកស្រីស្អាតវេទនា វេទនាណា គេទៅដើមគ្នា ហ